សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការអនុវត្ត lab ទៅលើមេរៀន Windows Server តនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការ install role and feature of Windows Server ជាការដំឡើងតួនាទីនិងមុខងាររបស់ Windows Server ដែលមានឈ្មោះថា Active Directory Domain Service ហៅកាត់ថា ADDS និងរបៀប Remote ជា Domain Controller ជាដំបូងអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់កម្មវិធី VMware Workstation បន្ទាប់មកទៀតជ្រើសរើសយក VM ដែលមានឈ្មោះថា Windows Server 2016 ហើយអ្នកទាំងអស់គ្នាបានដំឡើងបន្ទាប់មកទៀតជ្រើសពាក្យថា Power on this virtual machineបន្ទាប់មកទៀតអ្នកទាំងគ្នាធ្វើការ login ចូលទៅកាន់ម៉ាស៊ីន Windows Server ហើយបញ្ចូល password របស់អ្នកទាំងគ្នាដែលបានបង្កើតឥឡូវនេះអ្នកទាំងគ្នាប្រកាសជាចូលមកដល់ Server Manager ដូច្នេះមុននឹងខ្ញុំដំឡើងឬក៏ install role and feature របស់ Windows Server មួយដែលមានឈ្មោះថា Active Directory Domain Service ខ្ញុំសូមធ្វើការ configuration ទៅលើ local server ជាមុនសិនកន្លែង computer name នេះខ្ញុំសូមដាក់ឈ្មោះថា VMDC បន្ទាប់មកកន្លែង Windows Firewall ចំពោះ Windows Firewall អ្នកទាំងគ្នាត្រូវធ្វើការ turn off ដើម្បីបិទពីព្រោះថា Windows Firewall គឺមានលក្ខណៈដែលអាច block នៅរាល់ចរាចរណ៍របស់ network បាននៅ incoming traffic ជាច្រើនដូច្នេះអ្នកទាំងគ្នាចូលទៅបិទអ្នកទាំងគ្នាអាចធ្វើការ turn Windows Firewall on or off អ្នកទាំងគ្នាអាចចុចពាក្យថា turn off Windows Firewall ចំពោះទាំងពីរ option ទាំង private network setting និង public network setting បន្តមកទៀតអ្នកទាំងគ្នាចុចពាក្យថា OK បន្ទាប់មកទៀតគឺខ្ញុំចង់ធ្វើការដាក់ IP static ទៅលើម៉ាស៊ីន server មួយនេះអ្នកទាំងគ្នាអាចចូលទៅកាន់ network adapterជ្រើសរើសពាក្យថា change adapter setting រួចចុចពាក្យថា property អ្នកទាំងគ្នាអាចជ្រើសរើស IPv4 បន្ទាប់មកទៀតអ្នកទាំងគ្នាត្រូវដាក់ IP static ទៅលើម៉ាស៊ីន server មួយនេះត្រង់កន្លែង DNS server គឺមាន IP ដូចគ្នាទៅនឹង IP address ខាងលើនេះដោយសារយើងឈរនៅលើម៉ាស៊ីនតែមួយអ្នកទាំងគ្នាអាចចុចពាក្យថា OK តមកទៀតអ្នកទាំងគ្នាអាច right click លើ VM មានឈ្មោះថា Windows Server 2016 ដើម្បី restart បន្ទាប់ពីអ្នកទាំងគ្នាបានធ្វើការកំណត់ configuration ទៅលើ local server ដូចជាការដាក់ឈ្មោះនិងការដាក់ IP រួចរាល់ឥឡូវនេះអ្នកទាំងគ្នាអាចធ្វើការដំឡើងនៅ role and feature របស់ Windows Server បានអ្នកទាំងគ្នាអាចចូលទៅកាន់ add role and feature ឥឡូវនេះអ្នកទាំងគ្នានឹងមកកាន់ផ្ទាំង add role and feature
ត្រង់ចំណុច before you begin អ្នកទាំងគ្នាអាចចាប់អារម្មណ៍កន្លែងនេះបាន Before you continue verify that the following task has been complete ដូច្នេះអ្នកទាំងគ្នាត្រូវពិនិត្យចំណុចទាំង3នេះដូចជា administrator account has a strong password មានន័យថា administrator account របស់ Windows Server ត្រូវមាន password ដែលមានលក្ខណៈស្មុគស្មាញចំពោះ network setting យើងត្រូវធ្វើការដាក់ IP static និងចំណុចចុងក្រោយគឺទាក់ទងនឹង Windows Update បន្ទាប់មកទៀតអ្នកគ្នាអាចធ្វើការចុចពាក្យថា next ដើម្បីបន្តត្រង់ចំណុច select installation type role based or feature based installation ឬក៏ remote desktop service installation ចំពោះ role and feature ដែលមានឈ្មោះថា Active Directory Domain Service គឺវាស្ថិតនៅក្នុង role based or feature based installation ដូច្នេះអ្នកនឹងគ្នាជ្រើសរើសកន្លែងនេះបន្ទាប់មកទៀតអ្នកនឹងគ្នាអាចចុចពាក្យថា next បន្តមកទៀតត្រង់ចំណុច select destination server អ្នកទាំងគ្នាត្រូវជ្រើសរើស select a server from the server pool នេះគឺជាឈ្មោះដែលអ្នកទាំងគ្នាបានកំណត់និង IP static ដែលអ្នកទាំងគ្នាបានកំណត់ដូច្នេះអ្នកទាំងគ្នាអាចចុចពាក្យថា next ដើម្បីបន្តត្រង់ select server role គឺជាតួនាទីដូច្នេះអ្វីដែលយើងចង់បានគឺ Active Directory Domain Service វាមានតួនាទីជាច្រើនដែលអ្នកទាំងគ្នាអាច install បានប៉ុន្តែឥឡូវនេះខ្ញុំសូម focus ទៅលើ Active Directory Domain Service អ្នកទាំងគ្នាអាច click លើនេះបន្តមកទៀតចុចពាក្យថា add feature អ្នកគ្នាគឺជា feature ដែលមាននៅក្នុង server role ហើយអ្នកគ្នាអាចជ្រើសរើសយកបានដូចជា .NET Framework, BitLocker ឬក៏ Group Policy Management អ្នកគ្នាអាចចុចពាក្យថា next ដើម្បីបន្តមកទៀតអ្នកគ្នាមកដល់ Active Directory Domain Service គឺជា role and feature ដែលយើងចង់បានដើម្បីអ្នកគ្នាអាចចុចពាក្យថា next ដើម្បីបន្តទៅមុខទៀតត្រង់កន្លែង confirm installation selection គឺជាការត្រួតពិនិត្យនៅ role and feature ដែលអ្នកគ្នាបានជ្រើសរើសបាទអ្នកទាំងគ្នាគិតថាអ្នកទាំងគ្នាខ្វះខាតឬក៏ត្រូវការបន្ថែម role and feature អ្នកគ្នាអាចចុច previous បាទអ្នកទាំងគ្នាគិតថាត្រឹមត្រូវហើយអ្នកគ្នាអាចចុចពាក្យថា restart yes បន្តមកទៀតធ្វើការ install ឥឡូវនេះវាកំពុងតែចាប់ផ្ដើម installation in progress role and feature នៅលើម៉ាស៊ីន VMDC គឺបានជោគជ័យអ្នកអាចចុចពាក្យថា close បន្តមកទៀតអ្នកទាំងអស់គ្នាអាចចូលទៅត្រួតពិនិត្យបាននៅត្រង់ local server អ្នកទាំងអស់គ្នាអាចចាប់អារម្មណ៍កន្លែងនេះគឺ work group មានន័យថាមិនទាន់ join ទៅជា domain នៅឡើយទេដូច្នេះដើម្បី join ទៅកាន់ domain បានអ្នកទាំងអស់គ្នាត្រូវធ្វើ promote machine server នេះទៅជា domain controller ដើម្បី promote machine នេះទៅជា domain controller បានអ្នកគ្នាអាច select ត្រង់កន្លែង notification នេះបានដែលមានសញ្ញាត្រីកោណពណ៌លឿងអ្នកទាំងគ្នានឹងឃើញ promote this server to a domain controller អ្នកគ្នាអាចចុចលើវាបាននៅត្រង់ចំណុច deployment configuration គឺជាការជ្រើសរើស deployment operation របស់អ្នកទាំងអស់គ្នាចំពោះត្រង់ domain controller to an existing domain មានន័យថាការ add ទៅកាន់ domain ដែលមានរួចរាល់ដែលមាន strap មានន័យថាអ្នកទាំងគ្នាធ្លាប់ធ្វើ machine មួយគឺជា domain controller primary រួចហើយដូច្នេះអ្នកអាចជ្រើសរើស domain control នេះដើម្បីបង្កើតទៅជា secondary controller ឬក៏ជា backup server ចំពោះ
ត្រង់ចំណុច add a new domain to an existing forest គឺយើងមិនទាន់មាន forest នៅឡើយទេដូច្នេះយើងអាចជ្រើសរើសចំណុចចុងក្រោយគឺ add a new forest ឥឡូវនេះអ្នកនរគ្នាអាចដាក់ domain name របស់អ្នកនរគ្នាបានបន្ទាប់មកទៀតអ្នកនរគ្នាអាចចុចពាក្យថា next ដើម្បីបន្តត្រង់កន្លែង domain controller option អ្នកនរគ្នាអាចជ្រើសរើស function ដែលត្រូវជាមួយ Windows Server 2016របស់អ្នកនរគ្នាដែលបានដំឡើងត្រង់កន្លែង specify domain controller យើងត្រូវធ្វើការ tick ទៅលើ domain name service server មានន័យថាគឺជាការបកប្រែពី IP address ទៅជាឈ្មោះដែលងាយស្រួលនៅក្នុងការចងចាំនៃ option ខាងក្រោមនេះគឺជា read and write option អ្នកគ្នាអាចធ្វើការដាក់ passwordបន្ទាប់មកទៀតអ្នកនរគ្នាអាចចុចពាក្យថា next KH option គឺវា alert error មួយប៉ុន្តែចំពោះ error នេះគឺមិនប៉ះពាល់ដល់ configuration យើងទេដូច្នេះយើងអាច skip វាបានអ្នកនរអាចចុចពាក្យថា next ដើម្បីបន្តត្រង់កន្លែងនេះគឺជា net BIOS domain name គឺមានតួនាទីក្នុងការបកប្រែពី IP ទៅឈ្មោះផងដែរអ្នកនរគ្នាអាចចុចពាក្យថា next ដើម្បីបន្តត្រង់កន្លែង path គឺជា location ផ្ទុកនៅ Active Directory Domain Service Database ដែលផ្ទុកនៅរាល់ database មានដូចជា user ឬក៏ computer ចំពោះ log file គឺជា activity log គឺសំដៅទៅលើរាល់សកម្មភាពដែលយើងបានធ្វើនៅលើ Active Directory Domain Service ចំពោះ system wall គឺជា share folder ដែលមានលក្ខណៈជា public មួយអ្នកអាចចុចពាក្យថា next ដើម្បីបន្តត្រង់កន្លែង review option គឺជា selection ដែលយើងបានជ្រើសរើសអ្នកនរគ្នាអាចត្រួតពិនិត្យបានបើត្រឹមត្រូវអ្នកនរគ្នាអាចចុចពាក្យថា next ដើម្បីបន្តត្រង់ចំណុច query quick check គឺជាការត្រួតពិនិត្យទៅលើចំណុចមួយចំនួនមុននឹងធ្វើការ install ដូច្នេះគឺ successfully checks អ្នកនរគ្នាអាចចុចពាក្យថា install ដើម្បីបន្តបន្តមកទៀតអ្នកនរគ្នាធ្វើការ restart នៅ VM របស់អ្នកនរគ្នាបន្ទាប់ពីអ្នកនរគ្នាអាចធ្វើការ restart រួចរាល់អ្នកនរគ្នាអាច login ចូលទៅកាន់ Windows Server អ្នកនរគ្នាអ្នកនរគ្នាអាចចាប់អារម្មណ៍កន្លែងនេះបានគឺមានឈ្មោះ domain ពីមុខ administrator ដូច្នេះការដំឡើង domain service របស់យើងគឺបានជោគជ័យនេះអាច login ត្រង់នេះមានពាក្យថា domain គឺបានjoin ជា domain ដែលមានឈ្មោះប៉ុណ្នេះដូច្នេះវីដេអូបង្ហាញអំពីការ
installation ទៅលើ role and feature របស់ Windows Server ដែលមានឈ្មោះថា Active Directory Domain Service និងការ promote machine server ទៅជា domain controller គឺបានមកដល់ទីបញ្ចប់សូមអរគុណអ្នកទាំងអស់គ្នា